ចាសសូមគោរពនឹងជម្រាបសួរទ្រូតេសនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជូនទៅប៉ដមីនកំសាន្តអ៊ីងរបស់ទ្រូទូ BTV ដែលនេះខ្ញុំអនាតែងតែលើកយកមកជម្រាបជូនតេតតងទៅនឹងសិល្បករសិល្បករនៅលើបីទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងតារាង ប្រធានតួនាទីនៃជំនួយជាទីមេត្រីនៅក្នុងថ្ងៃនេះពីកម្មវិធីកំសាន្តរបស់យើងក៏មាននៅព័ត៌មានដែលតាក់ទងទៅនឹងកញ្ញាអាយចក្រវាលកម្ពុជាឆ្នាំ2013និង2014ចាទាំងពីរអ្នកតែម្ដងគឺកញ្ញាដ៏ស្រស់ស្អាតទាំងពីរឌួងនេះគឺបានបង្ហាញនូវចំណារម្មណ៍តាក់ទងទៅនឹងកម្មវិធីកញ្ញាអាយចក្រវាលកម្ពុជាសម្រាប់ឆ្នាំ2020នេះដែលត្រូវលើកទៅឆ្នាំ2020មួយវិញដោយសារតែជំងឺកូវីដ19 ទូទាំងស្នេហ៍ជនឥឡូវយើងចង់ដឹងកាន់តែច្បាស់តទៅនឹងការផ្ដាំផ្ញើលើកចិត្តដល់ប៉ៃកណារីដែលត្រៀមខ្លួនក្នុងការប្រកួតនៅឆ្នាំក្រោយនោះយានាខ្លានោះទៅជួបជាមួយនឹងកញ្ញាអៃទាំងពីរឌួងតែម្ដងសួស្ដីស្អាតចាចាទស្សនិកជនបានស្គាល់ហើយថាកញ្ញារឿនណាតរួមជាមួយនឹងកញ្ញាសំដាងអេលីណាគឺជាម្ចាស់ជ័យលីភីនៅក្នុងកម្មវិធីបបកញ្ញាចក្រវាលឆ្នាំ2013និង2014ចាក្នុងថ្ងៃនេះផងដែរពីកម្មវិធីកំសាន្តរបស់យើ
thought spot និយាយកម្មផ្សេងផ្សេងចាចាបងអស់សម្រាប់នាងខ្ញុំក៏ដូចគ្នាដែរបើទោះជាយើងអត់បានថតនៅខ្សែភាពយន្តផ្សេងផ្សេងប៉ុន្តែនាងខ្ញុំមានញឹកខ្លាំងមែនតើនៅក្នុងការថតផ្សេងនិយាយកម្មផ្សេងផ្សេងក៏ដូចជាផលិតផលអីគឺឲ្យរួមជាមួយនឹងសំអាងការផងដែរចានៅក្នុងនោះផងដែរឃើញថានាពេលបច្ចុប្បន្ននេះដូចជាកំពុងតែជួបនៅវិបត្តិ COVID-19 អញ្ចឹងទៅការងារសិល្បៈមួយចំនួនក៏រៀងស្ងាត់ហើយប៉ុន្តែឃើញថាស្រីស្អាតគឺសិតតែពមៀញឹកដដែលប៉ុន្តែក្នុងនោះផងដែរដូចជាកម្មវិធី Miss Universe យើងគឺបានលើកទៅឆ្នាំក្រោយត្រូវទេចាចាចាបងសម្រាប់កម្មវិធីប្រកួតដោយខាងក្រសួងគាត់បានប្រកាសថាឲ្យយើងនៅគម្រោងឆ្ងាយពីគ្នាហើយអត់ឲ្យមានកម្មវិធីប្រកួតដែរធ្វើឲ្យមានមនុស្សច្រើនជុំគ្នាអញ្ចឹងទៅកម្មវិធីរបស់យើងធ្វើការលើកទៅឆ្នាំក្រោយចាតែដឹកក្នុងនោះផងដែរតកតងទៅនឹងចាប់អារម្មណ៍ក៏ដូចជាការលើកឡើងរបស់បេក្ខនារីទាំងពីរចង់ឲ្យពួកគាត់ត្រៀមខ្លួនយ៉ាងណាខ្លះដើម្បីត្រៀមខ្លួននៅឆ្នាំក្រោយនៅចូលរួមប្រកួតនៅក្នុងកម្មវិធីដ៏ធំមួយនេះចា៎ហ្នឹងហើយបងសម្រាប់នាងខ្ញុំតល់ដោយសារតែយើងឥឡូវនេះមានវិបត្តិបញ្ហា COVID-19 អញ្ចឹងសម្រាប់បេក្ខនារីដែលគាត់ចង់ចូលដាក់ចូលពួកពាក្យប្រកួតចា៎កម្មវិធីកញ្ញាឯចក្រភពកម្ពុជាឆ្នាំ2020ហ្នឹងគឺនាងខ្ញុំចង់ផ្ដល់មតិរបស់ខ្លះៗឲ្យគាត់គួរតែត្រៀមខ្លួនពីឥឡូវហើយទៅដោយសារតែយើងនៅមានពេលវេលាជាច្រើនទៀតចា៎អញ្ចឹងងាយស្រួលនៅក្នុងការយើងអភិវឌ្ឍខ្លួនឯងចា៎ទាំងការដើរម៉ូដទាំងការឆ្លើយសំណួរអញ្ចឹងយើងមានពេលវេលាច្រើនចា៎ចា៎ចា៎នេះខ្ញុំដូចគ្នាព្យាយាមប្រឹងសមត្ថភាពខ្លួនឯងត្រូវតែស្គាល់ខ្លួនឯងឲ្យច្បាស់ថាខ្លួនឯងមកចូលរូបប្រកួតដើម្បីអីហើយព្យាយាមស្វែងយល់ពីវប្បធម៌អរិយធម៌ក៏ដូចជាពីខ្លួនឯងឲ្យច្បាស់ជាមុនសិនមុននឹងបង្ហាញខ្លួនឯងទៅលើវេទិកាចា៎ទីចុងក្រោយមានជាពាក្យបច្ច័យប្រាំផ្ញើបន្ថែម fan របស់យើងដែលគ្រប់គ្រងជាពិសេសគឺ fan របស់ Miss Universe តែម្ដងចា៎ចា៎ទីចុងក្រោយខ្ញុំសូមអរគុណដល់អ្នកគ្រប់គ្រងជាពិសេស fan ខាង beauty ចា៎សូមនៅបន្តគាំទ្រដល់រឿងខ្ញុំហើយនឹងបេក្ខភាពដែលគាត់ប្រកួតឆ្នាំក្រោយទៀតឲ្យពួកយើងមានកម្លាំងចិត្តក៏ដូចជាមានទឹកចិត្តក្នុងការប្រកួតចា៎ដូចជាប្រជាប្រិយភាពរបស់ពួកយើងគឺស្ថិតលើអ្នកទាំងអស់គ្នាអញ្ចឹងសូមអ្នកទាំងអស់គ្នានៅតែគាំទ្រដល់ពួកយើងដដែលចា៎ហើយកុំភ្លេចជាមួយនឹងការរក្សាសុខភាពពីជំងឺ COVID-19 ចា៎អរគុណច្រើនទីស្អាត